រកចំនួនបឋមតើតែយើងស្គាល់ថាចំនួនបឋមហ្នឹងគឺមានន័យថាម៉េចតោះសៃណែចំនួនបឋមមានន័យថាម៉េច ចំនួនបឋមគឺជាចំនួនគាត់ធំជាមួយហើយមានកណ្ដាលតែពីរគាត់គឺមួយនឹងខ្លួនឯង ត្រឹមត្រូវគយចោចំនួនបឋមគឺជាចំនួនគត់ធំជាង1ហើយមានកត្តាតែពីរគត់គឺ1នឹងខ្លួន ឯង ឯងឡូវគឺក៏ចំនួនពី1ដល់20គេឲ្យយើងនឹងរកចំនួនបឋមពី1ដល់20 ហើយ 20ថាមានចំនួនបឋមអ្វីខ្លះតែចំនួនបឋមគឺគេគិតតែ2ឡើងទៅគឺគេអត់គិតលេខ1ទេណាគេគិតលេខ2ឡើង ទៅ ទៅឥឡូវចំនួនបឋមពី1ដល់20មានអីខ្លះ 2 3 5 មាន2ហើយអីទៀត 3 3ហើយអីទៀត 5 5 7 7 11 11 13 13 17 17 និង19 ចឹងចម្លើយកមានលេខប្រមាណខ្លះជាចំនួនបឋម មាន2 3 5 7 11 13 17និង19 ត្រឹមត្រូវនឹង19ចខចំនួនពី20ដល់50មានលេខប្រមាណខ្លះជាចំនួនបឋមតោះណូឡើងធ្វើត្រឹមត្រូវចម្លើយខមានលេខ23 29 31 37 41 43និង47ជាចំនួនបឋមធំ។